ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកបញ្ញាបងប្អូនទៀតហើយចាគឺថាបុកប៉ាតេជាមួយនឹងអឺងាវបងប្អូនថាឆ្ងាញ់ណារសជាតិវាជូរអែមហឹរជូរអែមហឹរបងប្អូនអើយឆ្ងាញ់ខ្លាំងខ្លាំងណាចាហើយគេថាគ្រឿងផ្សំរបស់វាមានសូវច្រើនទេបងប្អូនហើយចំណាយពេលបើនិយាយទៅវាលឿនណាបងប្អូនសម្រាប់បុកពគាងាវនេះណាគឺថាលឿនណាធ្វើលឿនហើយឆាប់បានហូបទៀតតែថារសជាតិវិញដូចបងប្អូនធ្លាប់ដឹងហើយថាជូរអែមហឹរណាដិតដិតណាគឺឆាឆ្ងាញ់ខ្លាំងខ្លាំងណាបងប្អូនហើយណាមួយវាសំនឹងមេឃថ្ងៃនេះលឹមលឹមតិចតិចចាស់ទីគឺថាបានកូកាក៏បានបានស្ទីងក៏បានហើយនឹងបានបែកញើសស្រេកស្រាក់ទៀតដឹងតែអេមណាបងប្អូនចាហើយវាថាដាក់មួយម៉ាត់ទៅណាបងប្អូនអើយឆ្ងាញ់ហើយគឺថាចង់ធ្វើហូបទៀតណាបងប្អូនចាហើយសម្រាប់គ្រឿងផ្សំរបស់យើងមានអត់សូវច្រើនទេបងប្អូនសំខាន់មានតែម្ទេសក្រហមឆ្អិនឆ្អៅចឹងណាបងប្អូនថាបើបងប្អូនមានអាក្រៀមក៏ដាក់ទៅចាហើយនឹងស្ករត្នោតហើយប៊ីចេងស្ករសក៏បានដែរបងប្អូនហើយខ្ទឹមសស្ដេចគួរត្រប់ក្រូចឆ្មាប៉េងប៉ោះអីចឹងមកចាហើយពិថាបន្ទាប់ពីរាយរាប់គ្រឿងឲ្យបងប្អូនបានឃើញហើយហើយថាងាវណាបងប្អូនយើងយកងាវមកស្រោះកន្លែងនេះបងប្អូនលាងងាវឲ្យស្អាតសិនណាងាវរបស់យើងលាងឲ្យស្អាតហើយយើងយកមកស្រោះយើងស្រោះអត់ប្រើពេលយូរទេបងប្អូនប្រើពេលប្រហែលជា3ទៅ5នាទីអីនឹងឯងទៅយើងដាក់មកព្រួងហើយត្រឡប់ទៅត្រឡប់មកយើងលើកកាលណាតែយើងស្រោះយូរពេកងាវរបស់យើងវាបកពិបាកដូច្នេះហើយយើងស្រោះវាតាមផ្លេតទេហើយបន្ទាប់មកយើងលាងម្ទេសលាងអីចឹងមកបងប្អូនហើយងាវណាសម្រាប់ងាវយើងបោកវាទុកដាក់ឲ្យស្អាតចឹងមកបងប្អូនហើយនឹងពគាពគាឥឡូវនេះខ្ញុំលាងទឹកស្អាតអស់ហើយបងប្អូនត្រាំទឹកស្ដារត្រាំអីណាហើយប៉ាតេចាចំណែកប៉ាតេខ្ញុំហាន់បែបនេះបងប្អូនចាហើយនឹងស្រស់ឲ្យស្អាតដូចគ្នាចឹងមកចាហើយថាម្ទេសហ៎បងប្អូនអើយច្បួមដាក់ច្បួមដាក់ចែនឹងនិយាយថាបើបានបុកវិញគឺថាពោយោពោយោមករឿងម្ទេសចាអត់ដឹងតាអ្នកហូបនឹងកាហាយគូតប៉ុណ្ណាទេចាហើយឥឡូវគឺថាយើងបុកម្ទេសជាមួយនឹងខ្ទឹមសណាបងប្អូនចាបុកទៅបុកមកចឹងមកវារៀងបែកម្ទេសបែកខ្ទឹមចឹងណាហើយបន្ទាប់មកទៀតយើងថែមប៊ីចេងចំនួន1ស្លាបព្រាអីចឹងមកបងប្អូនបើថាបុករបស់យើងរៀងច្រើនដែរចាហើយបន្ទាប់មកទៀតយើងថែមស្ករត្នោតណាបងប្អូនដូចខ្ញុំបញ្ជាក់យ៉ាងកន្លែងនេះបងប្អូនដាក់ស្ករសក៏បានស្ករត្នោតក៏បានដែរស្រេចបងប្អូនទេចាមានអាណាដាក់នឹងទៅហើយមួយទៀតចាប៉េងប៉ោះប៉េងប៉ោះបងប្អូនដាក់2ផ្លែក៏បាន3ផ្លែក៏បានហើយត្រប់ដូចគ្នាដែរណាបងប្អូនហើយនឹងស្បែកគួរអីកុំភ្លេចដាក់បន្តិចតិចមកបងប្អូនដើម្បីឲ្យបន្ថែមរសជាតិបុករបស់យើងឲ្យក្រឹតតែឆ្ងាញ់ចាយើងចិត្តដាក់ចឹងមកចាកណាត់កណាត់ពីថ្នាំងដៃអីចឹងណាចាហើយថាយើងចិត្តដាក់ចិត្តដាក់ចឹងទៅហើយបន្ទាប់មកទៀតយើងអូមួយទៀតក្រូចឆ្មាបងប្អូនចាក្រូចឆ្មាឥឡូវនេះកុំភ្លេចក្រូចឆ្មាណាហើយអបងប្អូនចង់ដាក់អំពិលទុំក៏បានដែរកន្លែងនេះខ្ញុំបន្ថែមអំពិលទុំមកលព្រាដែរតែខ្ញុំភ្លេចថតឲ្យបងប្អូនមើលអញ្ចឹងណាដាក់អំពិលទុំថែមបន្តិចទៅឲ្យវារាងរសជាតិយើងជូរដិតអញ្ចឹងណាបងប្អូនចាហើយមួយទៀតទឹកប្រហុកបងប្អូនចាបងប្អូនដាក់តិចដាក់ច្រើនអីណាចាហើយថែមទឹកត្រីបន្តិចមកដូចខ្ញុំនិយាយអញ្ចឹងដើម្បីរសជាតិបុករបស់យើងវារឹតតែឆ្ងាញ់ណាបងប្អូនចារួចហើយយើងប៉ុនទៅប៉ុនមកអញ្ចឹងមកបុកវាខ្លាំងខ្លាំងអញ្ចឹងក៏បានមិនខ្លាំងក៏បានដែរប៉ុនទៅប៉ុនមកប៉ុនទៅប៉ុនមកឲ្យគ្រឿងរបស់យើងវាចូលជាតិសពគ្នាអញ្ចឹងណាចាហើយយើងបុកច្បល់វាអញ្ចឹងទៅណាបងប្អូនហើយបន្ទាប់មកទៀតបងប្អូនដាក់អឺល្ហុងអញ្ចឹងមកល្ហុងបងប្អូនសាប់ជាសរសៃជាសរសៃអញ្ចឹងណាចាសាប់ចុះសាប់ឡើងដើម្បីគេថាយើងដាក់ទៅមើលទៅបុករបស់យើងវារាងមានសម្រស់ហ៎បងប្អូនកាលណាតែយើងឈូសវាអត់សូវស្អាតទេហើយយើងហូបវាអត់សូវស្និទ្ធដូចយើងសាប់ទេបងប្អូនអើយសាប់យើងនឹងល្អជាងហើយបន្ទាប់មកបងប្អូនបុកប៉ន់វាឲ្យចូលគ្នាអញ្ចឹងណាជាតិស្ករជាតិប៊ីចេងជាតិទឹកត្រីប្រហុកដែលយើងដាក់មិញណាចាហើយបន្ទាប់មកយើងដាក់ពគាដែលយើងបកហើយហើយនឹងងាវណាយើងដាក់ជាមួយនឹងប៉ាតេផងដែរបងប្អូនគ្រឿងផ្សំរបស់យើងមានប៉ុន្មានដាក់ទាំងអស់មកចាយើងសរុបចូលគ្នាឥឡូវនេះតែម្ដងចាហើយបន្ទាប់មកទៀតបងប្អូនច្បល់ក៏បានប៉ុនតិចតិចច្បល់ផងលាយគ្នាមកកុំឲ្យប៉ាតេយើងវាបែកចឹងណាបងប្អូនចានេះយើងច្បល់ទៅច្បល់មកគឺថារួចរាល់ហើយបងប្អូននេះចានេះបេះបេះហ្មងណាបងប្អូនអើយមិនថាបេះបេះទេកប់កប់ឆ្ងាញ់ឆ្ងាញ់ចឹងណាបងប្អូនហើយណាមួយដូចខ្ញុំនិយាយចឹងមេឃតិចតិចបែបនេះបងប្អូនដាក់កូកាមួយកែវមកបងប្អូនអើយថាឆ្ងាញ់ខ្លាំងខ្លាំងចឹងណាហើយឥឡូវគឺថាបុករបស់យើងរួចរាល់ហើយបងប្អូនចាឥឡូវយើងចាក់ដាក់មួយថាសចឹងមកបងប្អូនអើយមិនមួយថាសធម្មតាណាមួយថាស មានគ្នា4 5នាក់អីបងប្អូនហៅមកបងប្អូនអើយនេះក៏ហាយគូទាំងអស់គ្នាហ្មងទៅកុំអីថាហូបតែម្នាក់ឯងវាក៏ហាយម្នាក់ឯងដាក់ឯណាណៃបដ ாய் ទៅនេះចាបងប្អូនតនេតនេធ្វើហូបទៅបងប្អូនអើយមិនថាមិនខកចិត្តទេគឺថាវាឆ្ងាញ់ណាបងប្អូនដូចខ្ញុំនិយាយអញ្ចឹងដាក់មួយម៉ាត់ទៅនេះឥឡូវគឺថាចង់ផុសលក់ឲ្យបងប្អូនដាក់មួយម៉ាត់ទៅមិនដឹងទៅចាប់យកលែងណាទេរាំងសង្ស័យខ្លួនឯងដែរនៅលែងនេះណាគឺថាដាក់មកទៅបងប្អូនរសជាតិជូរដិតផ្អែមប្រៃបងប្អូនយកទៅបែបនេះថាដឹងថាឆ្ងាញ់ហើយហ្នឹងហើយបងប្អូនទាំងអស់គ្នាអរគុណបងប្អូនតាំងពីដើមតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយ follow page ហើយនិង share វីដេអូនេះឲ្យបានច្រើនផងដែរណាបងប្អូនចាហើយបើមានកន្លែងណាខុសឆ្គងសូមបងប្អូនអធ្យាស្រ័យផងចាហើយនឹងអរគុណច្រើនជម្រាបលា។